រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គេសយ្គូសនៅថ្ងៃអង្គារបានធ្វើកិច្ចពិភាក្សាស្ដីអំពីស្ថានភាពនៅអ៊ុយក្រែនជាមួយសម្ពាធគីតូគីលោកហ៊ូលូស៊ីអាខាបើតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសរុស្ស៊ីប្រមុខការទូតទាំងពីរបានពិភាក្សាគ្នាអំពីការអភិវឌ្ឍជុំវិញស្ថានភាពនៅអ៊ុយក្រែននិងបានដោះស្រាយបញ្ហានៃកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌនៃក្រសួងការបរទេសរវាងប្រទេសទាំងពីរបើតាមសេចក្តីថ្លែងការណ៍ក៏បានការសន្ទនានេះត្រូវ បានធ្វើឡើងតាមកំណត់ប្រយោជន៍៥របស់ភាគីតូគីនៅឱកាសនោះដែររដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកស៊ូហ្គៃឡារុសនិងសមភិគីអ៊ុយក្រែនលោកដេមីត្រូគូលេបាត្រូវបានគេរំពឹងថានឹងជួបប្រជុំគ្នានៅថ្ងៃប្រហ័សសប្តាហ៍នេះនៅខេត្តអាន់ថូលីយ៉ា ភូមិខាងត្បូងនៃប្រទេសតូគីនៅខាងក្រៅវេទិកាការទូតអាន់តូលីយ៉ានេះបើតាមការបញ្ជាក់របស់រដ្ឋមន្ត្រីការបរទេសតូគីលោកមេលូតខាវូសុគលូរដ្ឋមន្ត្រីការបរទេសតូគីបាននិយាយនៅក្នុងសន្និសីទសាស្ត្រព័ត៌មានកាលពីថ្ងៃច័ន្ទថ្មីៗប្រជុំខាងលើនេះនឹងត្រូវធ្វើឡើងក្នុងតម្រងក្រីភីគីហើយនៅថ្ងៃដដែលនោះដែរអ្នកនាំពាក្យกระทรวงការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ា Zakaruwa ក <laughs> ៏បានបញ្ជាក់ដែរថាលោក Larus និងលោក Kouleba ក្រុងនឹងជួបប្រជុំគ្នានៅទីក្រុង Antalya